ល <named> <triedame> ោកល <of Islam carbohydILIALgraals> េថៃហ្វាងអគ្គនាយកក្រុមហ៊ុនថៃកូអាក្រីនៅក្នុងស្រុកកូនមុំខេត្តរតនគិរីបានមានប្រសាសន៍ថាក្រុមហ៊ុនកំពុងផ្តោតទៅលើការដំចែកនិងការចិញ្ចឹមកោដើម្បីនាំចិញ្ចឹមទៅកាន់ប្រទេសមួយចំនួនដូចជាចិនកូរ៉េជប៉ុនក្រុមហ៊ុនមានដំបន់ដាំដុះឈ្មោះហូបផ្លែនៅក្នុងខេត្តរតនគិរីជាង25000ហិកតាហើយមានកម្រោងពង្រីកការដាំដុះថែមទៀតដើម្បីបំពេញតម្រូវការអន្តរជាតិ មកទល់នៅពេលនេះក្រមហ៊ុនធ្វើវិនិយោគនៅក្នុងប្រទេសកម្ពុជាបានជាង3ឆ្នាំហើយក្រមហ៊ុនក៏មានទំនួលខុសត្រូវសង្គមដោយចូលរួមលើកកំពស់សុខមាលភាពរបស់កម្មករនិយោជិតរបស់ខ្លួនដូចជាការបដលការថែទាំសុខភាពដល់បុគ្គលិកកម្មកររបស់ខ្លួនមាន8ប្រចាំការនៅក្នុងក្រុមហ៊ុនបុគ្គលិកមានបញ្ហាសុខភាពធនធ្ងកមានរដជនសង្គ្រោះបន្ទាន់ដែលបញ្ជូនកម្មករទៅកាន់មន្ទីរពេទ្យធំៗបានទាន់ពេលវេលា ឥឡនីសាខារបស់ក្រមហ៊ុនមាននំរើការកម្មកករជាច្រើនបច្ចុប្បន្នក្រមហ៊ុនកំពុងជ្រើសរើសកម្មករ79000នាក់ទៅបំរើការងារនៅកសិដ្ឋានជេករោងចក្រវៃខ្ចប់ជេកនិងកសិដ្ឋានជិញចំគូដោយមានគលដៅចូលរួមចំណែកក្នុងការអភិវឌ្ឍឧស្សាហកម្មកសិកម្មរបស់កម្ពុជាក្រមហ៊ុនថាគោអាក្រីបាននឹងកំពុងវិនិយោគយ៉ាងច្រើនទៅលើហេដ្ឋារចនាសម្ព័ន្ធដូចជាប្រព័ន្ធធម្មពលពលលឺព្រះអាទិត្យផ្លូវថ្នល់ប្រព័ន្ធធារាសាស្ត្ររោងចក្រវៃខ្ចប់ជេកលនិងល លោកបណ្ឌិតគីសេរីវឌ្ឍប្រធានវិជាស្ថានសិក្សាចំណៃរីកបណ្ឌិតសភាកម្ពុជាបានមានប្រសាសន៍ថាវិស័យកសិកម្មកម្ពុជាបើយើងគិតពីប្រសិទ្ធភាពនិងគុណភាពដីឃើញថាកម្ពុជាមានសក្តានុពលខ្លាំងប៉ុន្តែអ្វីដែលប្រឈមនៅក្នុងវិស័យកសិកម្មបច្ចុប្បន្នគឺកត្តាបច្ចេកទេសនិងការត្រួតត្រងក្នុងវិស័យនេះដូចជាជីតាមសម្រាប់សត្វអិដ្ឋជាដើម។ កាលច្បាប់នេះក្រុមហ៊ុន Taiko Agri មិនត្រឹមតែចូលរួមអភិវឌ្ឍវិស័យកសិកម្មនៅកម្ពុជាប៉ុណ្ណោះទេថែមទាំងបានរួមដំណើរជាមួយនឹងរដ្ឋអំណាចតំបញ្តាមប៊ៃជំរញសកម្មភាពសង្គមលើកម្ពុជាជាបរិភពជននៅនិងសេវាកម្មជួនកម្មករបស់ក្រុមហ៊ុនដូចជាផ្គត់ផ្គង់ទឹកភ្លើងអភិវឌ្ឍផ្លូវថ្នល់សាលារៀនផ្សារទំនើបបន្តពីនិតចម្ងាយបាតធំទឹកស្អាតដោយឥតគិតថ្លៃ